誰擔當的主角尋覓過，疑惑是太多，給謊言裝飾多好看，如幻覺，誰像被騙魔，線索天網蓋塵灰掩幕，得知離開消失感覺，留下愛。遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺十分秒暗藏背後躲，如若再觸碰之後一切掠過，留着清晰的思緒片段零落，原貌仿似這樣蒸發美國。出錯之後清理罪過，留下足跡給追溯記錄量度，無論一再怎樣遮蓋視覺，逃避不出鑑定結果，沒錯。ពួកយើងបានខំប្រឹងហើយសូមទោសផងបើគ្មានអូនឲ្យបងអស់ចាយយ៉ាងមិនកាត់ទេពេលនេះតិចខ្ញុំមកខាងស្ដាប់មិនលឺដៃមកខាងនេះគ្មានកម្លាំងឲ្យខ្ញុំជួយរកឃាតករឲ្យទិញយ៉ាងម៉េចបានតែមិនដឹងថាខ្ញុំមានសិទ្ធិចូលរួមនឹងផ្នែកកសោតវិច័យរបស់លោកបានដែរចូលរួមដើមឡើយបញ្ញាប់មកវិញដើម្បីចូលរួមមង្គលការពួកលោកតែយ៉ាងម៉េចក៏ខ្ញុំច្បាស់ជារកឃាតករឲ្យឃើញអាមែនមិនចឹងពួកយើងធ្វើស្អីនឹងអូនថារៀបការនឹងបងថាព្រមនៅជាមួយបងតែសុទ្ធតែកុហកទេគឺអូនស្រឡាញ់បងខ្លាំងខ្លាយការពិតទៅអូនចង់ជួបអាធីមអូនមកហុងកុងទីនេះគឺដើម្បីជួបគេមែនទេមិនក៏បងនិយាយអញ្ចឹងខ្ញុំនិងអាធីមគ្មានស្អីនឹងគ្នាឡើយអូនជួបបោកបងទៀតទៅមិននេះគឺអូនអបគិសប្បាយចិត្តណាស់អូនគិតថាបងនេះស្លាប់បាត់ហើយមែនទេខ្ញុំអោបគេព្រោះតែខ្ញុំឈឺចិនស្មានមិនដល់ថាបងគិតលើខ្ញុំចឹងឡើយខ្ញុំខកចិត្តណាស់នេះអូនចង់ទៅណាខ្ញុំមិនអាចនៅជាមួយប្រុសដែលវាយខ្ញុំនោះឡើយកុំអីអូនកុំធ្វើអីបានទេស្ដាប់បងសិនទៅលែងដៃបងមិនចង់ទេបងមិនដឹងថាហេតុអីក៏បងធ្វើអញ្ចឹងឡើយបងមិនដឹងថាហេតុអីក៏បងគ្រប់គ្រងខ្លួនឯងមិនបានពេលដែលបងឃើញអូននៅជាមួយអាធីងគឺបងមិនសប្បាយចិត្តគឺបងប្រច័ណ្ឌបងអាម៉ែនបងកើតអីហ្នឹងបេះដូងបងប្រហែលជំងឺបេះដូងរើឡើងអង្គុយសិនទៅស្ងប់អារម្មណ៍ដកដង្ហើមវែងប្រយ័ត្នណាដកដង្ហើមវែងស្ងប់អារម្មណ៍លេបទៅចាំមិនហើយឲ្យបងសុំទោសណាកុំទៅអីកុំចាក់ចោលពីបងអីមិនទៅទេបងស្ងប់អារម្មណ៍សិនកុំឲ្យខ្លួនឯងរំជួលចិនភ័យសុំទោសបងមិនដាច់ចិត្តធ្វើបាបអូនទេអត់ទោសឲ្យបងទៅថាបានទេមែនពីមុនបងមិនដែរអញ្ចឹងឡើយចុះហេតុអីក៏ពេលនេះបងក៏មិនដឹងដែរប្រហែលជាបងស្រឡាញ់អូនពេកខ្លាចបាត់បងអូនប្រហែលមួយរយៈនេះរៀងហត់មានរឿងជាច្រើនកើតឡើងទើបមិនអាចគ្រប់គ្រងខ្លួនឯងបានបងសន្យានឹងអូនថ្ងៃក្រោយបងមិនអាចធ្វើអញ្ចឹងទៀតទេបងមិនអាចវាយអូនទៀតឡើយអូនកុំទៅអីសន្យានឹងបងណាអត់ទោសឲ្យបងទៅបានទេអត់ទោសឲ្យបងសុំទោស
กระดาษตะเจียข้างสดามเนียงบานประตูได้ซาลมโหกชอบประตูชมบานฟื้นการเวียกัดจัวจุลกระดาษตะเจียไอเนียงหายการเวียกัดจุกจีน ហេតុអីពេលធ្វើតែការស្ដាប់មិញនេះដាក់80ដេស៊ីបែលហើយតិចស្ដាំខ្ញុំនៅតែស្ដាប់មិនលឺ បានន័យថាមានមូលហេតុពីរដែលធ្វើឲ្យនាងស្ដាប់មិនលឺប្រហែលជានៅពេលផ្ទុះធ្វើឲ្យបំពង់ឈាមនៃផ្នែកក្បាលនាងបដូរទីតាំងសង្កត់ចំសរសៃការស្ដាប់នៅក្នុងស្ថានភាពនេះត្រូវធ្វើការវះកាត់ផ្នែកក្បាលទើបទៅជាស្ដាំនាងជាសះស្បើយ វះកាត់ផ្នែកក្បាល មែនហើយប៉ុន្តែការវះកាត់នេះមានគ្រោះថ្នាក់សមល្មមដែរម្យ៉ាងការស្ដាប់តិចឆ្វេងនាងគ្មានបញ្ហាឡើយដូច្នេះខ្ញុំគិតថានាងគួរតែគិតឲ្យបានច្បាស់លាស់បន្តិចណាម្យ៉ាងរបាយការណ៍នាងក៏ចេញមកហើយនៅពេលផ្ទុះសរសៃប្រសាទស្ដាំនាងក៏ត្រូវបានដាច់ ខ្ញុំដឹងលោកបានភ្ជាប់ឲ្យខ្ញុំវិញរួចហើយតែមិនក៏ដៃស្ដាំខ្ញុំនៅតែគ្មានកម្លាំងត្រូវព្យាបាលមួយរយៈទៀតទើបអាចជាសះស្បើយមែនទេ បើដាច់សរសៃធម្មតាពេលភ្ជាប់រួចព្យាបាលមួយរយៈក៏ជាសះស្បើយវិញតែនេះសរសៃប្រសាទមិនដូចគ្នាទេទោះបីជាភ្ជាប់វិញក៏កោសិកាសរសៃប្រសាទដែលងាប់គ្មានវិធីព្យាបាលឡើងវិញបានឡើយ គ្មានវិធីបានន័យថាម៉េចទៅដៃខ្ញុំថ្ងៃក្រោយគ្មានកម្លាំងទេគ្មានកម្លាំងដល់កម្រិតណាខ្ញុំនៅអាចកាន់កំភ្លើងបានទេខ្ញុំមិនអាចកាន់កំភ្លើងបានចុះខ្ញុំអាចកាន់កែវ ម៉ាដាម ម៉ាដាម ហ៎តើខ្ញុំធ្វើហ៎អង្គុយចុះទៅម៉ាដាមអង្គុយចុះ អរគុណ ជាការគួរទេនាងឈឺដៃរឿងទៅនេះច្បាស់ជាខ្ញុំជាអ្នកត្រូវធ្វើហើ ខ្ញុំ យ រត់តែមានចិត្តទៀតម្ដាមខ្ញុំដឹងថាដៃអ្នកមិនស្រួលក៏បានទៅទិញផ្លែឈើដែលចិត្តរួចមកឲ្យនាងទៀតឲ្យនាងបានហូបស្រួលបន្តិចនេះ អរគុណមិនពួកឯងពីរអ្នកមានពេលមកមើលខ្ញុំ អាសួរនិងអាស៊ីងក៏ចង់មកដែរ តែមិនស្មានថាត្រូវសេះអង់គ្លេសនោះឲ្យទៅធ្វើការ សេះអង់គ្លេស គួរអ៊ីងដែលយល់ថាខ្លួនឯងអស់ចានោះអីស្មានមកដល់ថាថ្នាក់លើបដូរអ្នកណាមិនបដូរបែរជាបដូរគេមកដឹកនាំក្រុមក្តីកម្រិតធ្ងន់ជំនួសនាងទៅវិញ គ្រាន់តែម្ដងភ្លាមក៏ប្រាពួកយើងឲ្យឡើងវិលក្បងពួកយើងហត់នឿយណាស់ មែនគេមកដល់ភ្លាមក៏រាំងស្ទះពួកយើងភ្លាមដើមឡើយពួកខ្ញុំកំពុងតែប្រមូលកម្លាំងដើម្បីស៊ើបការបំផ្ទុះក្របបែកនេះតែគេមានចេតនាឲ្យពួកយើងស៊ើបរឿងក្តីចាប់ចម្រិតមិនឲ្យពួកយើងស៊ើបពីរឿងក្តីរបស់នាងទេថាមើលគេមានល្បិចកលដែរទេ ខ្ញុំថាម្ដាស់ម៉ាមិនមែនមិនចេះបែងចែកការងារទេតាមពិតគេបែងចែកការងារយ៉ាងម៉េចនោះក្នុងចិត្តគេដឹងច្បាស់ ត្រូវក្នុងចិត្តគេដឹងច្បាស់តែអ្វីនៅក្នុងចិត្តគេនោះគ្មានអ្នកណាដឹងឡើយគេធ្វើការងារគេពួកខ្ញុំធ្វើការងារពួកខ្ញុំមិនទុកពួកខ្ញុំជាគ្នាឡើយបែបនេះយ៉ាងម៉េចវិញគេពិតជាទុកខ្លួនឯងជាសេះលេខ ពីមុនពេលពួកយើងនៅជាមួយម៉ាដាមបំបែកបានរឿងក្តីធំច្រើនណាស់ម៉ាដាមជាសេះអស្ចារ្យឯពួកខ្ញុំនៅជាមួយម៉ាដាមក៏ជាសេះអស្ចារ្យដែរ 1មែនម៉ាដាមត្រូវតែឆាប់ជាមកដឹកនាំពួកយើងវិញត្រូវតែបញ្ចេញរិទ្ធឲ្យសេះអង់គ្លេសនោះមើល ត្រូវឲ្យគេទៅស៊ីស្មៅនៅអង់គ្លេស បញ្ជូ វិញ នគេទៅជប៉ុនឲ្យគេធ្វើជាស៊ូស៊ីសាច់ កាន់ សេះ តែឆ្ងាយកាន់តែល្អ កុំមកវិញរហូត សមហេតុផល អាស៊ីងចេះស៊ីមកមើលម្ដាមហ៎ លោកធីម លោកក៏មកមើលម៉ាដាមទៀងពេលណាស់ដែរ មកជំនួសពួកអញនឹងណាចូលមកយូរហើយហត់ហើយទៅសម្រាប់វិញទៅគ្រូប៉ិតជើ លោកកៅមានការអីហ៎អង្គុយចូលមក លោកជើរបាយការណ៍របួសដៃនឹងទៅជារបស់ស៊ីយើចេញមកហើយនៅ ចាំអីហើយបាញ់ចឹងកំហឹងរួចបានធូរខ្លះទេ រឿងក្នុងលោកមិនក៏ខុសប្រកបដេញអញ្ចឹងទិញជាបុគ្គលិកកសលវិច័យដែលខ្ញុំបង្វឹកចេញមកខ្ញុំចាំថាពេលគេមកផ្នែកកសលវិច័យដំបូងស្អីក៏គេមិនចេះដែរ ធ្វើអ្វីក៏ត្រូវសួរដែរតែទិញជាអ្នកបែងចែកអាក្រក់នឹងល្អមានគុណធម៌មានចិត្តបន់ណាស់ ទិញឆ្លាតណាស់រៀនសូត្របានលឿនចូលផ្នែកមិនបានប្រមាណក៏អាចធ្វើការដោយឯករាជ្យបានតាមពិតគេមានសមត្ថភាពនិងអនាគតល្អណាស់ស្ដាយមែនតើរាល់ពេលទៅផ្នែកកសលវិច័យឃើញកន្លែងរបស់គេក្នុងចិត្តខ្ញុំមិនស្រួលសោះហើយស៊ីយើ ខ្ញុំយល់មិនចឹងឯងក៏មិនរកឯកសារពាក់ព័ន្ធនឹងការខូចខាតក្រដាស់ត្រចៀកនិងសរសៃប្រសាទរយយំចឹងដែរតែមួយថ្ងៃមានតែ24ម៉ោងប៉ុណ្ណោះឯងត្រូវមើលថៃស៊ីយើមើលថៃពូលីននិងអាកាំងទៀតដឹកនាំបងប្អូនធ្វើការគួរតែប្រយ័ត្នប្រយែងសុខភាពណា
តាមពិតខ្ញុំយ៉ាងម៉េចមិនសំខាន់ទេពេលនេះខ្ញុំបារម្ភពីសៀវយើងណាខ្ញុំសង្ឃឹមថាគេអាចឆាប់ជាឡើងវិញអាចគិតយល់និងអាចសប្បាយចិត្តសំខាន់ត្រូវស៊ើបឲ្យដឹងថាអ្នកណាបំផ្ទុះសម្រាប់ទីងត្រូវតែឆាប់រកឃាតករពិតឲ្យឃើញរកយុត្តិធម៌ឲ្យសៀវជើនិងទីងគ្រប់គ្នាមកណែនតិចខ្ញុំណែនាំមិត្តរួមការងារថ្មីឲ្យស្គាល់ម្នាក់នេះគឺយ៉ាងអ៊ីសឹងហៅអាយវ៉ាន់យ៉ាងចាប់ពីថ្ងៃនេះទៅគេនឹងចូលរួមក្នុងផ្នែកពួកយើងខ្លាចជាប្រធានផ្នែកពិនិត្យវិទ្យាសាស្ត្រខ្ញុំស្គាល់លោកលើកមុនតែគួយត្រូវគេដាក់គ្រាប់បែកតែសំណាងឲ្យលោកក្លាហានចាប់គ្រាប់បែកនោះជាប់ទឹកគ្មានតាមពិតខ្ញុំមិនមែនក្លាហានទេល្អណាស់គ្រោះថ្នាក់អញ្ចឹងហើយនៅឯរសាចិត្តស្ងប់បានដឹងថាដៃឃាតករមានស្នាមពួកលឿងជាខ្មោចបារីនៅមានស្នាមសាក់របស់ឃាតករទៀតអាយវិនមិនត្រឹមតែជំនាញដោះគ្រាប់បែកក្នុងក្រុមដោះគ្រាប់បែកអង់គ្លេសទេនៅរៀនការវិភាគរំនឹងឈាមទៀតក៏ជាអ្នកជំនាញផ្នែកនេះដែរគេចាប់អារម្មណ៍នឹងរឿងក្តីផ្ទុះលើកនេះណាមានអាយវិនចូលរួមនឹងពួកយើងច្បាស់ជាអាចជួយដល់ការងារពួកយើងច្រើនណាស់ខ្ញុំក៏បានឃើញថាក្រុមកសលវិច័យប្រើវិទ្យាសាស្ត្របំបីក្តីយ៉ាងម៉េចដែរអាចសហការជាមួយក្រុមដ៏អស្ចារ្យនេះពិតជាកិត្តិយសខ្ញុំណាស់ដូចគ្នាទេសង្ឃឹមថាសហការរីករាយគ្រប់គ្នាគួរតែបានមើលឯកសារដែលលោកឪផ្ញើមកពីក្រុមដោះគ្រាប់បែកហើយក្នុងនោះសរសេរច្បាស់ណាស់ថាសារធាតុផ្ទុះមានចំនួន150ក្រាមប្រើប្រាស់សារធាតុ TNT បង្កើតក្នុងនោះរួមមានអាស៊ីតសូប៉ូរិកនីត្រិកនិងប៉ូតាស្យូមក្លរសារធាតុទាំងអស់នេះសុទ្ធតែអាចទិញនៅកន្លែងឧស្សាហកម្មគីមីបានគ្មានអីពិសេសនោះទេត្រឹមត្រូវដូច្នេះយប់មិញពួកគេបានផ្ញើបំណែកមកវិញហើយសង្ឃឹមថាពួកយើងនឹងអាចរកឃើញតម្រុយថ្មីជំនួសផ្នែកពួកគេយប់មិញខ្ញុំបានពិនិត្យមើលបំណែកគ្រាប់បែកនិងខ្សែភ្លាមឃើញមានកញ្ចៅដៃដែលមិនពេញលេញខ្លះខ្ញុំសាកល្បងផ្គុំវាចូលគ្នាសង្ឃឹមថាអាចក្លាយជាកញ្ចៅដៃដែលអាចបែងចែកបានតែដោយសារតែកញ្ចៅដៃលើបំណែកវាតូចនិងល្អិតពេកទើបមិនអាចប្រគល់ឲ្យផ្នែកពិនិត្យនិងប្រៀបធៀបនៅក្នុងបំណែកនេះគួរតែខ្វះថ្មរបស់ឧបករណ៍បំទុះគ្រាប់មួយពួកយើងបានបាត់ទីតាំងស្វែងរកហើយប៉ុន្តែរកមិនឃើញថ្មនោះទេណាតែផ្ទៃថ្មនោះរាងធំបន្តិចអាចនឹងមានកញ្ចៅដៃដែលពេញលេញខ្ញុំក៏គិតចឹងដែរដូច្នេះលោកឪបានប្រាប់មកថាដោយសារពេលផ្ទុះវាមានសម្ពាធខ្លាំងអាចធ្វើឲ្យថ្មនោះស្រូបចូលក្នុងបានគាត់ចង់ឲ្យពួកយើងពិនិត្យមើលឡានតែគួយឲ្យលំអិនព្រោះតែការផ្ទុះបង្កើតឲ្យមានសម្ពាធវិជ្ជមានធ្វើឲ្យបំណែកគ្រាប់ដែលបែកនិងអីវ៉ាន់ដែលនៅជុំវិញនោះហោះចេញក្រៅយ៉ាងលឿនទៅវិញចំណុចកណ្ដាលនៃការផ្ទុះប្រែទៅជាទទេស្អាតបន្ទាប់មកក៏បង្កើតសម្ពាធអវិជ្ជមានស្រូបយកវត្ថុជុំវិញចូលទៅចំណុចកណ្ដាលនៃការផ្ទុះវិញចំណុចកណ្ដាលនៃការផ្ទុះជាឡានរបស់តែគួយពួកយើងបានពិនិត្យម្ដងហើយម្ដងទៀតប៉ុន្តែនៅតែរកមិនឃើញបើមិននៅកន្លែងកើតហេតុហើយមិននៅក្នុងឡានលុះត្រាថ្មនោះត្រូវអ្វីម្យ៉ាងនាំយកទៅមានជាឧបករណ៍ដែរទីខ្ញុំធ្លាប់បានជួបរឿងមួយនៅអង់គ្លេសធ្លាប់មានបំណែកគ្រាប់បែកចាក់ចំចាប់ដែលកំពុងតែហើរឆ្លាតកុំខ្លាចខ្ញុំចង់ដឹងថាវត្ថុតាងដែលគ្រប់គ្នាយកមកវិញមានតុក្កតាខ្លាឃ្មុំដែលមានពណ៌កាហ្វេដែរអត់ទេខ្ញុំមកមើលផុតតាំងនៅកន្លែងផ្ទុះទាំងអស់ហើយគ្មានតុក្កតាខ្លាឃ្មុំទេខ្ញុំចាំថាខ្ញុំឃើញតុក្កតាខ្លាឃ្មុំនោះនៅលើដីនៅក្បែរនោះឃើញម្ដាយម្នាក់កំពុងតែអប់ក្មេងស្រីកំពុងតែយំប្រហែលពួកគេរើខ្លាឃ្មុំនោះទៅបាត់ហើយមិនដឹងអ្នកណាគ្មានគុណធម៌ដាក់គ្រាប់បែកអញ្ចឹងធ្វើឲ្យកូនស្រីខ្ញុំភ័យដល់ឈឺមកដល់ពេលនេះហើយស៊ីងមានបងប្រុសបងស្រីមកមើលឯងស៊ីងមិនបាច់ខ្លាចទេកុំខ្លាចណាឆ្លាននៅទីនេះមានតុក្កតាច្រើនមែនស៊ីងឆ្លាតមែនពូនឹងបងប្រុសបងស្រីប្រមាណអ្នកនេះមកជួយចាំមនុស្សអាក្រក់ដែលបំភ័យស៊ីងកាលពីលឿងមុនណាគឺម្ដងដែលលើសម្លេងផាំងដែលធ្វើឲ្យស៊ីងខ្លាចនោះណាខ្លាឃ្មុំក៏ខ្លាចណាស់ដែរស៊ីងអាចឲ្យបងប្រុសខ្ចីខ្លាឃ្មុំនេះមើលបន្តិចបានទេបងប្រុសនេះចង់ជួយពិនិត្យវាថាមានរបួសឬអត់ស៊ីងឆ្លាតមែនឆ្លាតពិតមែនស៊ីងថ្ងៃនោះអញបានអោបខ្លាឃ្មុំនេះរហូតទេស៊ីងឯងមានឲ្យខ្លាឃ្មុំនេះទៅនរណាផ្សេងដែរទេអត់ទេលើសំឡេងផាំងស៊ីងខ្លាចណាស់ឯខ្លាឃ្មុំក៏ធ្លាក់ចុះលើដីខ្លាឃ្មុំមានត្រូវរបួសទេខ្លាឃ្មុំត្រូវរបួសពិតមែនតែពេលនេះអោយហើយ
ខាងឆ្វេងនេះគឺជាកាយ៉ាដៃដែលដិតពេញលេញដែលខាងផ្នែកកសោវិច័យរកឃើញលើបំណាច់ក្របផ្ទុះខាងស្ដាំនេះជាកំណត់ត្រាក្រយ៉ាដៃដែលខាងផ្នែកពិនិត្យប្រៀបធៀបដូចគ្នាក្រយ៉ាដៃទាំងពីរនេះដូចគ្នាលើសពី 90% អញ្ចឹងនេះប្រហែលជាអ្នកធ្វើក្របបែកហើយក ែឈ្មោះវ៉ាងពីវអាស្រ័យដ្ឋាននៅលើភ្នំលេហ្វូឆ្នាំ 1986 ធ្លាប់ត្រូវប៉ូលីសជើងទឹកនៅក្បែរភ្នំលេហ្វូចាប់ខ្លួនគឺបានរកឃើញសារធាតុផ្ទុះនិងឧបករណ៍បំផ្ទុះនៅលើទូកគេពេលនោះគេថាទុកប្រើប្រាស់ចាប់ត្រីតែចុងក្រោយនៅតែត្រូវគេចាប់ខ្លួនពីបទលាក់សារធាតុផ្ទុះដដែលដូច្នេះខ្ញុំមានហេតុផលជឿជាក់ថាគេច្បាស់ជាមានចំណេះដឹងនៅក្នុងការផលិតគ្រាប់បែក ពីមុនខ្ញុំបានស៊ើបប្រវត្តិក្បាលថ្មយ៉ុង30ឆ្នាំមុនក្បាលថ្មយ៉ុងពឹងលើការរកស៊ីប្រេងក្រហមនៅឯភ្នំលេហ្វូតែវ៉ាងពីវនៅភ្នំលាវសានប្រហែលជាពួកគេស្គាល់គ្នាយូរហើយច្បាស់ជាក្បាលថ្មយ៉ុងត្រូវតែគួយធ្វើឲ្យវេទនាមិនសុខចិត្តក៏ចង់សងសឹក ដូច្នេះក៏ទិញក្បាលវ៉ាងពីវឲ្យធ្វើគ្រាប់បែកបំផ្ទុះសម្រាប់តាយគួយចំណុចនេះក៏អាចទៅរួចដែរតែបំបែកក្តីត្រូវមើលលើផុសតាងបើចង់ដឹងការពិតមានទៅរកវ៉ាងពីវឲ្យឃើញសិន បើកទ្វារបើមិនបើកពួកយើងទម្លាយចូលហើយបាដាម ម្ដាមម៉ា លោកធីមពេលពួកយើងមកដល់ឃើញចាក់សោដូច្នេះក៏សម្រុកចូលពេលនោះក្នុងនេះគ្មានមនុស្សឡើយតែឃើញអ្នកស្លាប់នៅក្នុងអាងទឹកជឿថាស្លាប់មួយរយៈពេលហើយ អរគុណធ្វើការ ជាបាន លោកធីមឃើញអីមែនទេ ទីនេះមានប្រឡោះ4គួរតែបង្កឡើងដោយគ្រឿងសង្ហារិមមានជើង4ដាក់ពេលយូរ លោកធីមមកមើលណាទំហំជើងទាំង4នៃទូនេះប្រហាក់ប្រហែលនឹងប្រឡោះ4នោះ អាសូអាសិនរំកិលទូនោះទៅ Yes madam នេះជានីត្រិកនិងសូប្រិកដែលមានកំហាប់ខ្ពស់ជាសារធាតុសាមញ្ញសម្រាប់ធ្វើសារធាតុផ្ទុះនៅមានខ្សែភ្លើងនិងស្កុតទាំងនេះទៀតដូចជាខ្សែភ្លើងផ្ទុះសម្រាប់ទិញអញ្ចឹងតាមកម្ដៅថ្លើមនឹងការត្រាំនៅក្នុងទឹកអ្នកស្លាប់ប្រហែលជាស្លាប់ពី20ទៅ24ម៉ោងតែមូលហេតុពិតប្រាកដចាំខ្ញុំទៅវិញចាំវិភាគទៅបាន អូខេ សេមត្រូវការឲ្យពេទ្យកសលវិច័យផ្សេងធ្វើជំនួសទីមិនចាំបាច់ទេត្បិតម្នាក់នេះគឺជាមនុស្សដែលដាក់គ្រាប់បែកសម្រាប់ទិញមែនតែត្រូវគេសម្រាប់បំបិតមាត់ទូចិត្តចុះខ្ញុំនឹងស៊ើបការពិតឲ្យឃើញអ្នកស្លាប់ឈ្មោះវ៉ាងពីវភេទប្រុសអាយុ42ឆ្នាំរាងកាយគ្មានរបួសជាច្រើនកន្លែងម្ចាំងរបួសទាំងអស់នេះនៅថ្មីដូចជាមុនពេលស្លាប់ត្រូវវាជាមួយនរណាគេម្នាក់កញ្ចឹងកក្រោយគឺមានស្នាមរបួសដូចជាមានបង្កឡើងដែលត្រូវប្រើកម្លាំងដៃស្ដាំសង្កត់ក្នុងសួតគឺមានទឹកគឺលេខស្លាប់
ក្រៅខ្ញុំវាកាន់តែស្លាប់រួចឃើញថាសួតគេមានទឹកម្យ៉ាងក្រៅកញ្ចឹងករបស់គេគឺមានស្នាមរបួសដែលត្រូវវាយសង្កត់ដោយកម្លាំងខ្លាំងដូច្នេះខ្ញុំជឿថាអ្នកស្លាប់គួរតែត្រូវប្រើកម្លាំងសង្កត់ក្បាលចូលទៅក្នុងអាងទឹកថប់រហូតដល់ស្លាប់ម្យ៉ាងរកឃើញសរសៃអាវនៅក្នុងធ្មេញរបស់គេពួកយើងបានប្រៀបធៀបសរសៃនោះលើខ្លួនអ្នកស្លាប់ហើយតែមិនត្រូវគ្នាទីអាចថាមុនពេលគេស្លាប់បានបតាយបន្ទាប់គ្នាហើយបានប៉ះពាល់នឹងអាវរបស់ឃាតករក៏បានបន្សល់ទុកចំណុចនេះគួរតែអាចទៅរួចដែរតែវាគ្រាន់តែជាសរសៃកបាត់ធម្មតាអាចរកឃើញវានៅលើសម្លៀកបំពាក់និងកន្លែងផ្សេងៗជាច្រើនដូច្នេះគ្មានអ្វីពិសេសទីឃាតករនេះឆ្លាតណាស់មិនបានបន្សល់ទុកកញ្ចៅដៃនៅកន្លែងកាត់ហេតុបញ្ជាក់ថាត្រូវគេសម្អាតក្រោយឃាតករសម្រាប់វាងពីររួចក៏លើកសារសពដាក់ក្នុងអាងទឹកគោលដៅមានតែមួយគត់គឺដើម្បីបំបត្តិភ័ស្តុតាងតែពួកយើងបានរកឃើញត្បូងកិច្ចមួយគ្រាប់នៅលើដីក្នុងបន្ទប់ទឹកឆ្លងកាត់ការពិនិត្យបានឃើញថាជាកិច្ចប្រភេទកញ្ចក់ចាស់សុទ្ធចាស់ហ៎មិនមែនភាពចាស់ដែលលោកគិតនោះឡើយកិច្ចនេះគឺបានមកពីអណ្ដូងរ៉ែបុរាណប្រភេទកញ្ចក់បានន័យថាត្បូងនេះមានភាពថ្លាមានសំណើមមានទឹកពណ៌ស្អាតវាជាកិច្ចលំដាប់ខ្ពស់ដែលល្អឥតខ្ចោះណែនៅគឹមកិច្ចនេះមានស្នាមប្រេងបន្តិចខ្ញុំសង្ស័យថាពេលវាយគ្នាឬប៉ះទង្គិចវាក៏ធ្លាក់ចុះមកទើបធ្វើឲ្យកិច្ចនេះមានស្នាមប្រេះលោកធីមទេត្រីខ្ញុំដឹងថាពួកលោករកឃើញកិច្ចមួយគ្រាប់ដូច្នេះខ្ញុំក៏រកឯកសារខ្លះដែរនាឡិកាកិច្ចនេះបាននៅក្នុងការដេញថ្លៃមួយនៅក្នុងឆ្នាំ2000លក់បានថ្លៃ4លានព្រោះខាងលើនេះជាប្រភេទកិច្ចកញ្ចក់ចាស់សិតវាកាន់តែមានតិចតាមការប៉ាន់ស្មានតម្លៃនាឡិកាពេលនេះបានលើសគុណនឹង2ហើយតែវាងពីវមិនសមមាននាឡិកាថ្លៃអញ្ចឹងទេគិតត្រឹមត្រូវព្រោះនាឡិកានេះជារបស់ក្បាលថ្មយ៉ងមូលហេតុដែលក្បាលថ្មយ៉ងមានរហស្សនាមនេះព្រោះគេជាអ្នកស្រឡាញ់ត្បូងឲ្យតែគេមើលឃើញត្បូងកិច្ចដែលពេញចិត្តគេនឹងយកឲ្យបានដោយមិនខ្វល់ពីអ្វីទាំងអស់ក្រោយដេញថ្លៃនាឡិកានេះបានហើយគេមិនដាក់ឃ្លាតពីខ្លួននោះទេនាងចង់ថាការស្លាប់របស់បាងពីពាក់ព័ន្ធនឹងក្បាលថ្មយ៉ងតែពូនេះថាក្បាលថ្មយ៉ងពូនៅម៉ាឡេស៊ីរហូតមកហ៎រូបនេះគឺពលិអន្តរជាតិថតបាននៅម៉ាឡេស៊ីកាលពីកន្លះខែមុនក្រោយមកក្បាលថ្មយ៉ងក៏បាត់ខ្លួននាងសង្ស័យថាក្បាលថ្មយ៉ងលួចឆ្លងដែនមកហុងកុងហើយលេចមកនៅកន្លែងកាត់ហេតុគេក៏អាចជាឃាតករសម្រាប់បាងពីវដែរមើលទៅគេពិតជាមានវិធីមែនចាប់មនុស្សបានចាំគិតទៀតក្បាលថ្មចង់ដឹងថាប៉ូលីសហុងកុងនិងអន្តរជាតិកំពុងតាមចាប់ខ្លួនគេទោះបីជាចង់ទប់ទល់ជាមួយនឹងតែគូក៏មិនចាំបាច់មកដល់ផ្ទាល់បានដែរលុះត្រាតែមានមូលហេតុផ្សេងចំណុចនេះខ្ញុំពិចារណារហូតមកក្បាលថ្មចង់ស្រឡាញ់គុជស្មារជីវិតតាមឯកសារនៅក្នុងដៃខ្ញុំកាលពី10ឆ្នាំមុនគេធ្លាប់ចំណាយជិត100លានដើម្បីទិញកិច្ចសំណាងមួយបើគេផ្សងគ្រោះថ្នាក់ធំអញ្ចឹងក៏ត្រូវមកវិញប្រហែលជាគេមកយករបស់ដែលគេស្រឡាញ់ខ្លាំងហើយទោះបីក្បាលថ្មយ៉ងមកវិញដើម្បីយកគុជចុះហេតុអីក៏យកបានហើយមិនទៅវិញពីព្រោះមកពីខ្ញុំតាំងពីរឿងក្តីក្របបែកដៃកាត់ឡើងខ្ញុំឲ្យគ្នាយើងយាមនៅផ្ទះក្បាលថ្មយ៉ងរហូតបើសិនគុជគេពិតជាជាប់ក្នុងផ្ទះពិតមែនអញ្ចឹងគេគ្មានឱកាសមកយកវិញទេបើដឹងថាក្បាលថ្មយ៉ងមកវិញហើយពួកយើងមានហេតុផលថាគេមានពាក់ព័ន្ធនឹងរឿងក្តីប្រមាណនេះហើយពួកយើងក៏មានផុសតាំងគ្រប់គ្រាន់ស្នើសុំលិខិតឆាឆេវេលសិនយ៉ាងម៉េចហើយម៉ាដាមទីបំផុតជាងសោបានបើកប្រអប់សម្ងាត់របស់ក្បាលថ្មយ៉ងហើយម៉ាដាមអរគុណហើយជាងអាសូរជូនដំណើរគាត់ទៅ Yes ម៉ាដាមចាំមើលថាពួកយើងទេត្រូវឬអត់មើលចាស់សុទ្ធតែប្រភេទចាស់ទាំងអស់ខ្ញុំចាំថាពីមុនធ្លាប់ឃើញគុជកិច្ចសម្រាប់អបអរថ្ងៃកំណត់មួយតម្លៃប្រហែលជា12លានក្បាច់ឆ្លាក់នៅលើគុជនេះស្រស់ស្អាតអញ្ចឹងតម្លៃយ៉ាងណាក៏10លានដែរម្យ៉ាងពួកនាងមើលខ្សែកកិច្ចនេះទៅក្របកិច្ចនីមួយសុទ្ធតែថ្លាស្អាតយ៉ាងណាក៏20លានដែរទីនេះមានរបស់មានតម្លៃច្រើនអញ្ចឹងតាមការប៉ាន់ស្មានយ៉ាងណាក៏80លានដែរពិតជាមិនអាចទុកចិត្តបានមែនក្បាលថ្មយ៉ងដឹងពីរឿងអាក្រក់ក្នុងពិភពគុណច្រើនណាស់គេមិនសូវជឿអ្នកផ្សេងទេបើខ្ញុំក៏មកយករបស់នេះដោយខ្លួនឯងដែរខ្ញុំជឿថាបើគេយកកិច្ចនេះមិនបានគេមិនអាចចាក់ចេញពីហុងកុងនោះឡើយបើស៊ើបដឹងថាការស្លាប់របស់វាងពីពាក់ព័ន្ធនឹងក្បាលថ្មយ៉ងហើយបើចង់រកក្បាលថ្មយ៉ងឲ្យឃើញគឺត្រូវចាប់ផ្ដើមពីអ្នកក្បែរខ្លួនវាងពីសិនក្រោយនេះគឺអាពេលវ៉េនាងថាគេស្លាប់ហើយគេស្លាប់ដោយរបៀបម៉េចពួកយើងកំពុងស៊ើបលើថានាងចិត្តដិតនឹងអាពីវណាម៉ាដាមនិយាយអញ្ចឹងបានន័យថាម៉េចសង្ស័យខ្ញុំហ៎អត់ទេខ្ញុំគ្មានអញ្ចឹងទេតែអាពីគ្មានសាច់ញាតិនៅហុងកុងទេដូច្នេះមានតែសួរមិត្តភក្តិគេទៅអូតាមពិតណាខ្ញុំមិនសូវចិត្តដិតនឹងគេប្រមាណទេប៉ុន្តែគេដៃទូលាយណាស់នាងដឹងហើយធ្វើការផ្នែកវិស័យពួកខ្ញុំបានលុយប្រមាណទៅអត់ទេលើថាភ្ញៀវដៃទូលាយណាស់ឲ្យលុយផងឲ្យអំណោយផងអត់ទេអ្នកដែលមកលេងនៅបារបើមិនមករអិលក៏ចិត្តចង្អៀតដែរពួកគេតែងហៅពួកខ្ញុំថាស្រីស្អាតប៉ុណ្ណោះស្រាហៅមិនច្រើនរបស់ថែមយកហើយយកទៀតសរុបទៅពួកខ្ញុំមកពិបាករកលុយណា
អញ្ចឹងវាងពេលជាភ្ញៀវកម្រដៃទលេហើយ គេទុកថាគ្រាន់បើរាល់លើកមកហៅស្រាបៀច្រើនគេដៃទលាអញ្ចឹងខ្ញុំច្បាស់ជារាក់ទាក់នឹងគេជាងគេហើយតែរាក់ទាក់ទៅនៅក្នុងបារចេញពីបារខ្ញុំនឹងគេមិនដែលពាក់ព័ន្ធគ្នាឡើយ នាងតែងជួបគេនៅបារអញ្ចឹងដឹងថាគេតែងតែតាក់ទងនឹងអ្នកណាខ្លះដែរទេ វ៉ាខ្ញុំមិនដឹងច្រើនដល់ម្លឹងទៅម៉ាដាមនាងដឹងហើយថាអ្នកដែលទៅលេងបារបើមិនលេងប៉ាវគឺផឹកស្រាមិននឹងមានអីនិយាយច្រើន គេមានធ្លាប់ទៅបារជាមួយម្នាក់នេះទេ វ៉ាប្លែកមុខណាស់មិនដែលជួបគេទេ លោកនេះ សួររួចហើយ សេអង់គ្លេសនោះកាត់ឈួតស្អីឲ្យពួកយើងនាំមនុស្សប្រមាណអ្នកមកសួរទាំងព្រឹកអ្នកដែលមកសិតតែជាមិត្តភក្តិឆ្កែឆ្មារបស់វាងពីវស្អីក៏សួរមិនដឹងដែរ គឺអញ្ចឹងឯងមានអីលេងមានអីហូបច្បាស់ជាមិត្តភក្តិតែពេលការរឿងក៏ធ្វើពុតជាមិនស្គាល់ ខាងគេយ៉ាងម៉េចទៅហើយ នៅសួរម្នាក់ទៀត មេយ៉ាងម៉េចហើយកំពុងតែសួរ តាមពិតធ្វើការដោយពួកនាងក៏លំបាកដែរត្រូវចេះលេងសាច់ហើយត្រូវចេះផឹកទៀត មែនហើយធ្វើស្រីស្រាបៀត្រូវតែចេះលេងទាយប៉ាវនៅត្រូវចេះផឹកសំល្មមទៀតមិនអញ្ចឹងច្វាញ់មិននឹងយកខ្ញុំទៅ នាងពូកែមែនមានពេលខ្លះខ្ញុំក៏ផឹកពីបេកានៅមករួមការងារដែរតែមួយកែពីកែក៏ស្វឹងអាម៉ាស់មកណាស់នាងពូកែផឹកអញ្ចឹងបង្រៀនខ្ញុំមកថាមានវិធីអីទេ ហើយម៉ាដាមសួរត្រូវមនុស្សហើយបានឃើញថានិយាយត្រូវគ្នាបង្រៀននាងបន្តិចចុះទី1កុំផឹកស្រាលាយពេលដែលផឹកត្រូវផឹកយឺតមិនអញ្ចឹងនឹងឆាប់ស្វឹងទី2កុំផឹកស្រាដោយពោះទៅទេមុននឹងផឹកត្រូវហូបអីទ្រាប់ពោះសិនឧទាហរណ៍ហូបឈីឬក៏ផឹកថ្នាំបន្សាបស្រាជាមុនទៅធានាថាមួយយំទៅប្រហែលបានក៏បានដែរជឿខ្ញុំទៅ ខ្ញុំមិនចេះរឿងចឹងឯងរាល់លើកនេះឲ្យតែផឹកស្វឹងហើយក៏តែងតែឈឺក្បាលខ្លាំងអូសុំទៅផងយ៉ាងម៉េចមានខូចដែរទេ មិនអីទេ ខ្ញុំមិនរំខាននាងយូរឡើយបន្តិចទៀតនឹងមានអ្នកមកធ្វើលិខិតឲ្យនាងរួចនាងអាចទៅបានហើយ បានអរគុណហើយម៉ាដាម គេនិយាយស្អីឈឺក្បាលផងស្វឹងផងពួកយើងមានថាកំដរគេផឹកដែរមែនទេធ្វើឲ្យខ្ញុំសួរចម្លើយគេជាង10នាក់ឈឺក៏ទៅហើយកុំខឹងអីយ៉ាងច្រើនចាំឲ្យស្កបៀមមកក្របរំសាយកំហឹងចោះពិតមែនហើយពួកយើងកំពុងសើបក្តីគេបែរជាកំពុងជជែកគ្នាលេងជាមួយស្រីនេះទៅវិញចំមែនសេអង់គ្លេសនេះស្មានថានិយាយជាមួយគេអញ្ចឹងមានតម្រុយហ៎ ម៉ាដាមគឺគេឡោអេជីវនាំគ្នាទៅខ្លំមើលគេទៅ មិនក៏ច្បាស់ចិត្តថាជាគេ គឺឡូរីតាសេកធីនធ្វើបាបគេស្រីស្រាបៀមិនសូវមានលុយម្នាក់មិននឹងមានលុយច្រើនទិញទឹកអប់ម៉ាក់ល្បីទៅទឹកអប់ម៉ាក់នេះ10តូចជាង 3000 ដែរ ប្រហែលជាមានប្រុសទិញឲ្យហើយ អ្នកដែលទិញឲ្យគេគឺក្បាលថ្មយ៉ងមិញពេលអើរើទូរស័ព្ទមានឃើញថានៅលើកគេមានអីដែរទេអឺសុំទៅផងខ្ញុំមិនប្រយ័ត្នសោះកិច្ចនោះគ្រាន់តែមើលក៏ដឹងថាជារបស់ល្អដែរចាណាក៏បីតែ 40000 ដែរគេមិននឹងមានលុយទិញទៅច្បាស់ជាមានបញ្ហាខ្ញុំបានឲ្យ Wilson ធ្វើលិខិតឲ្យគេតាមសម្រួលហើយពួកអញចាត់គ្នាខ្លំមើលទៅកុំឲ្យគេរត់ណា ធ្វើការ សៀវយើពិនិត្យរួចហើយហ៎ សៀវយើមើលទៅថាអ្នកណាមកលេងឯង សៀវយ៉ាង សុំទោសផៃខ្ញុំជួយទិញមិនបានឲ្យខ្ញុំសុំទោស កុំចឹងឯងតាមពិតក្នុងស្ថានភាពគ្រោះថ្នាក់អញ្ចឹងខ្ញុំដឹងថាឯងខំប្រឹងណាស់ហើយទីងក៏មិនចង់ឃើញពួកយើងបែបនេះដែរ ភ័យអាកុំខូចចិត្តអី ស្វាមីអញអាមែនណា សៀវយើផ្កានេះគឺពួកភ័យទិញឲ្យអូន ជូនពរឆាប់ជាណា អរគុណ ខ្ញុំជួយដោតឲ្យ ទុកឲ្យបងវិញលោកគ្រូពេទ្យធ្វើផ្កានៅដែរទេ មានខាងនេះ អូ មកទៅខាងនោះទៅមក តោះ ទុកខ្ញុំខ្លួនឯងត្រូវឲ្យភ័យលើកនេះឯងនៅយូរប៉ុណ្ណា ខ្ញុំមានរឿងត្រូវចាត់ចែងច្រើនធានារ៉ាប់រងធនាគារម្យ៉ាងខ្ញុំកំពុងគិតថាគួរលក់ផ្ទះនោះឬអត់ដូច្នេះខ្ញុំចង់នៅមួយរយៈទៀតសិន មានធ្វើផ្កា ចាំខ្ញុំធ្វើ ចាំបងធ្វើ អរគុណ កុំគូសុំអី ប្តីឯងល្អមែន មួយរយៈនេះសំណាងដែលមានគេត្រូវហើយពេលនេះសុខភាពឯងយ៉ាងម៉េចហើយ ធូរច្រើនហើយបើថ្ងៃនេះមិនអីចិត្តចាញ់ពីពេទ្យហើយ
អរគុណដែលបារម្ភ មានស៊ុបក្តីស្រឡាញ់របស់ខ្ញុំហូបរាល់ថ្ងៃទើបសៀវយើអាចជាសះស្បើយលឿនថ្ងៃនេះគឺស៊ុបមាន់ហួរជាវពៅខ្លាំងណាស់ប៉ាចាក់ឲ្យឯងចុះមកញ៉ាំទៅទាន់នៅក្តៅណាស់មកឆាប់ញ៉ាំទៅ អរគុណ ផន ប៉ា ប្រយ័ត្នឲ្យលាកណា អាធីមជួយសៀវយើទៅ កុំអីខ្ញុំធ្វើខ្លួនឯងបាន គេធ្វើបាន រំខានលោកហើយដែលឲ្យជូនពូជឹងទៅវិញ មិនអីទេស្រង់ផ្លូវគ្នាតា អាធីម ហឹម ពេលណាលោកព្រមយកចិត្តទុកដាក់លើការងារដាក់លើអ្នកក្បែរខ្លួនទៅ នាងថាខ្ញុំមិនយកចិត្តទុកដាក់នឹងស៊ីវយើហ៎ ហេតុអីមិញនេះមិនបញ្ចុកស៊ុបគេទៅ គេថាមិនបាញ់នឹងណា មនុស្សស្រីតែងតែមាត់ខុសពីចិនជាពិសេសពេលដែលសៀវយើត្រូវរបួសនេះលោករត់តែត្រូវមើលថែគេថែមទៀត ខ្ញុំមិនចង់ទុកគេដូចជាអ្នកជំងឺរាល់ថ្ងៃនាងក៏ដឹងហើយថាស៊ីវយើរឹងរូសប៉ុណ្ណានោះបើសិនជាខ្ញុំជួយដល់គេនឹងយល់ថានាំទុកដល់ខ្ញុំរឹតតែមិនសប្បាយចិត្ត លោកគិតច្រើនពេកតែដឹងលោកគ្រាន់តែគិតខ្លួនឯងប៉ុណ្ណោះលោកមានសួរគេថាគេត្រូវការអីដែរទេលោកត្រូវនិយាយត្រូវបង្ហាញចេញមកទើបមនុស្សស្រីអាចទទួលដឹងដូចជាអាមែនអញ្ចឹងខ្ញុំច្បាស់ក្នុងចិត្តថាខ្ញុំស្រឡាញ់គេខ្លាំងព្រោះគ្រប់យ៉ាងដែលគេធ្វើគឺតែងតែប្រាប់ដល់ខ្ញុំ បានហើយទុកចិត្តចុះខ្ញុំដឹងថាធ្វើយ៉ាងម៉េចឡើងឡានទៅ ខ្ញុំចង់ចាត់ចែងអីវ៉ាន់ទិញបន្តិច អាឡូអាឡូភ័យមែនទេ អាសេងខ្ញុំតែទូរស័ព្ទទិញមិនក៏លោកជាអ្នកលើកអញ្ចឹង ព្រោះទិញទៅភ្លាមពេកខ្ញុំខ្លាចមិត្តភក្តិទិញនៅក្បែរខ្លួនមិនដឹងដូចជាខ្ញុំក៏យកទូរស័ព្ទគេប្រាទេការពិតខ្ញុំធ្វើអញ្ចឹងគឺមានមូលហេតុមួយខ្ញុំចូលថាធ្វើអញ្ចឹងដូចជាមានការតាក់ទងជាមួយទិញបំភ័យដល់នាង អត់ទេគ្រាន់តែស្មានមិនដល់ថាទូរស័ព្ទទិញមានអ្នកលើក ចុះនាងមិនក៏ទេមកទិញ ប្រហែលដូចជាលោកអញ្ចឹងនឹកទិញខ្លាំងពេកយ៉ាងណាក៏ទិញលែងនៅដែរលោកត្រូវថែខ្លួនឯង ដឹងហើយទិញចូលចិត្តសបាយខ្ញុំជឿថាគេមិនចង់ឲ្យពូជើងខូចចិត្តព្រោះតែគេឡើយពូជើងត្រូវតែរឹងប៉ឹង ត្រឹមត្រូវហើយបាយបាយ អាឡូ សុំទៅផងអ្នកនឹងលៀនទិញនៅដែរទេ លោកជាអ្នកណា
ខ្ញុំទេពីភោជនីយដ្ឋានលីហួរទៅលើកមុនអ្នកនាងលីនបានកក់តុកមួយថាយប់នេះនឹងមកញ៉ាំអាហារពេលយប់ខ្ញុំចង់បញ្ជាក់ថាតើគាត់មកដែរទេហើយក្តាមទៀតហើយហ៎កុំអីក្តាមវាគ្រប់កន្លែងដូចលើកមុនអី អត់ទេព្រោះខ្ញុំមានអាវុធពិសេស អាវុធពិសេស បងឯវ៉ុនបង្រៀនខ្ញុំធ្វើក្តាមត្រូវបញ្ច្រកវាឲ្យស្វឹងសិនតែខ្ញុំមិនដឹងថាវាផឹកប្រមាណទេទៅស្វឹងហើយខ្ញុំក៏រកវិធីមួយទៅយកសារ៉ាងបូមស្រារួចក៏ចាក់ចូលក្នុងក្តាមប្រពន្ធឆ្លាតដែរ អាវុធពិសេសអូនគឺសារ៉ាងហ្នឹងហ៎ នឹងហើយបងចូលចិត្តញ៉ាំខ្ញុំច្បាស់ជាត្រូវរៀនឲ្យចេះហើយ មិនអីទេមើល មិនអីទេមានស្រោមដៃហើយក ុំអីដល់ស្រោមដៃឲ្យបងមកអូនចាំតែញ៉ាំទៅបានហើយ បងចេះធ្វើក្តាមដែរ អូនចូលចិត្តក្តាមដូច្នេះបងក៏លួចទៅរៀនធ្វើម្ហូបមួយមុខទៅដឹងទេ ហើយអាសេមខែក្រោយនៅភោជនីយដ្ឋានលីហួរមានចុងភៅលំដាប់ផ្កាយ3នាក់មកហុងកុងដើម្បីធ្វើកម្មវិធីម្ហូបមួយមានហើសង្លូផងមានក្តាមផងពិតជាតាក់ទាញខ្លាំងណាស់ បងដឹងការពុតឆ្នាំមុនចុងភៅល្បីនេះក៏មកហុងកុងដែរនៅទទួលការសម្ភាសប្រមាណទៀតមើលទៅខែសម្ភាសនេះបងហៀទឹកមាត់រហូត អាសេម៉ាពួកយើងចូលចិត្តហូបក្តាមអញ្ចឹងមិនអញ្ចឹងទៅសាកជាមួយគ្នាទេ តែពិបាកកកន្លែងណាឆ្នាំមុនបងក៏បានទៅកក់ដែរតែកក់ពេញអស់ហើយក៏មិនបានទេចាំគិតទៀតទៅ ទិញបងនឹងថោនកក់កន្លែងនេះជាពិសេសសម្រាប់យើងពីរនាក់ឥឡូវគឺបងមកហើយ ខ្ញុំមិនខ្វល់ខ្ញុំត្រូវតែពិន័យបង អូនលេងខូចពីនៃបងរាល់ថ្ងៃ ខ្ញុំណែនាំឲ្យបងបានហូបម្ហូបឆ្ងាញ់បងឲ្យខ្ញុំពិន័យម្ដងក៏ស័ក្តិសមដែរ យើងតាមដានលឲ្យជើ3ថ្ងៃមកហើយការរស់នៅគេមានវិន័យខ្លាំងណាស់ម៉ោង3រសៀលក៏ចេញដំណើរពីផ្ទះរាល់ថ្ងៃរួចក៏ជិះរថភ្លើងទៅផៅម៉ាទីក្រោយមកបដូរឡានក្រុងទៅធ្វើការនៅបារវ៉ាងជឺក្រោយបិទបារនៅម៉ោង6ព្រឹកគេក៏ទៅញ៉ាំអាហារពេលព្រឹកនឹងមិត្តភ័ក្តិនៅក្បែរហាងនោះរួចក៏ជិះឡានតាក់ស៊ីពីទីនោះទៅផ្ទះវិញក្រៅពីអ្នកបម្រើក្នុងហាងនៅក្រោមផ្ទះនិងភ្ញៀវនៅក្នុងបារហើយគេមិនបានតាក់ទងអ្នកណាជាពិសេសទេរត់តែមិនដែលឃើញអ្នកដែលស្តៀងនៅក្បាលថ្មយ៉ុងលេចមុខទៀតចូលស៊ីនិងអាស៊ីងកំពុងតែឃ្លាំមើលគេ ចុះខាងក្រុមហ៊ុនទូរស័ព្ទវិញយ៉ាងម៉េចដែរ បានឆែកមើលកំណត់ត្រាទូរស័ព្ទ3ថ្ងៃនេះហើយអ្នកដែលតេចូលមានលេខ6ខ្ទង់និង9ខ្ទង់និយាយទៅសុទ្ធតែមកពីក្រុមហ៊ុនទូរគមនាគមន៍ហើយអ្នកតេមកខ្ញុំក៏បានសើបពីប្រវត្តិពួកគេដែរគ្មានអីគួរសង្ស័យទេក្រៅពីនេះនៅមានលេខទូរស័ព្ទក្បាល2និងក្បាល3តែងតែតេទៅជាមួយលេខហាងដែលនៅខាងក្រោមផ្ទះលយជីវមួយទៀតជាលេខរបស់បាដែលគេធ្វើការអញ្ចឹងគ្មានតម្រុយហើយតែ3ថ្ងៃនេះលយជីវលើកទូរស័ព្ទចំនួន3ខ្ញុំយល់ថាគួរសង្ស័យណាស់ ទី1តែចេញពីទូរស័ព្ទសាធារណៈទី2ផ្លូវសាជីទី3តែចេញពីសួនតោះមួយថ្ងៃតែទៅតែម្ដងគត់ សិតតែប្រើទូរស័ព្ទសាធារណៈទេទៅទាំង3លើក សម័យនេះមនុស្សភាគច្រើនប្រើទូរស័ព្ទដៃអស់ទៅហើយលុះត្រាតែទូរស័ព្ទអស់ថ្មទើបប្រើទូរស័ព្ទសាធារណៈឬមួយអ្នកដែលមិនចង់ឲ្យគេចាប់បាន វាសិនពួកយើងឆែកផាន់ទីទៅទូរស័ព្ទទី1តែចេញពីខាងក្រៅក្រុមហ៊ុនតំណែងទៅបន្ទាប់មកនៅផ្លូវសាជីបន្ទាប់មកគឺសួនតើហួរមើលចុះទីតាំងទាំង3សិតតែនៅឈៀនវ៉ានម្យ៉ាងកំលៀតចិត្តគ្នាខុសគ្នាតែមួយផ្លូវគត់ម្យ៉ាងតែងតែទៅនៅម៉ោងជាង5រាល់ថ្ងៃ ចិត្តហៅក្នុងពេលតែមួយអញ្ចឹងអាចជាមនុស្សតែម្នាក់
លុយលាក់អញ្ចឹងច្បាស់ជាក្បាលថ្មយ៉ង បើសិនពិតជាក្បាលថ្មយ៉ុងពិតមែនបានន័យថាគេលាក់ខ្លួននៅឈិនវ៉ាន់ចុះហេតុអីក្បាលថ្មយ៉ុងទេទៅលអ៊ីជីវទោះបីជាលអ៊ីជីវជាស្រីគេពិតមែនក្នុងស្ថានភាពនេះគេចាំបាច់ទេទៅគេរាល់ថ្ងៃធ្វើអីទៅ មានមួយចំណុចទៀតលោកអ៊ីជីវនៅពេលជាវធ្វើការនៅវ៉ាន់ជឺតាមត្រូវអាចជិះឡានទៅវ៉ាន់ជឺតែម្ដងចុះហេតុអីគេវិញទៅផៅម៉ាទីអញ្ចឹងធ្វើអីគ្រប់គ្នាមើលរូបថតនេះទៅទីនេះនៅជិតផ្ទះក្បាលថ្មយ៉ុង គេជិះរថភ្លើងរាល់ថ្ងៃមិនមែនចង់ទៅបដូរឡាននៅផៅម៉ាទីទេតែចង់ឆ្លងកាត់ផ្ទះក្បាលថ្មយ៉ុង ក្បាលថ្មយ៉ុងប្រាក់ឲ្យលោកអ៊ីជីវអង្កេតការក៏ដែរចង់ឲ្យមើលថានៅក្បែរផ្ទះគេមានប៉ូលីសយាមការឬអត់នៅពេលប៉ូលីសទៅអស់គេនឹងអាចឡើងទៅយកកិច្ចបានហើយបើសិនជាអញ្ចឹងពួកយើងប្រើប្រាស់អ្នកអង្កេតលោកអ៊ីជីវនេះបញ្ឆោតឲ្យក្បាលថ្មយ៉ុងចេញមក ចៃដន្យណាស់ម៉ាដាម នាងជឿថាចៃដន្យនេះ ខ្ញុំថាខ្ញុំមិនចិត្តដិតនឹងវាងពីវទេមករកខ្ញុំក៏អត់ប្រយោជន៍ដែរ នាងចិត្តដិតនឹងវាងពីវឬអត់ខ្ញុំមិនដឹងទេតែនាងច្បាស់ជាចិត្តដិតនឹងក្បាលថ្មយ៉ុងមិនអញ្ចឹងគេមិនទេមករកនាងរាល់ថ្ងៃទេ ឈួតមែនខ្ញុំមិនយល់ថាលោកនិយាយអីទេ យល់ឬអត់ក៏មិនទេសាខ្ញុំគ្រាន់តែចង់ខ្ចីទូរស័ព្ទនាងប្រាំបន្តិចទេ ម៉ាដាមបានតាក់ទងនឹងក្រុមទុរគមនាគមន៍ហើយពួកគេនឹងជួយតាមដានទូរស័ព្ទឲ្យយើង បានឲ្យតែក្បាលថ្មយ៉ុងទេមកពួកយើងអាចចាប់គេបានហើយ អរគុណហើយទីងទីងមានការជួយរបស់អូនបងច្បាស់ចៃបំបាច់ក្តីបាន 願一生中有你無奈分開後會無期仍等你直到你記得起相擁中最美無奈今天絕望遊離仍等你直到再吻着你感覺像聽到我摸擁抱在記憶也可記着